ដែលលាយយើងទៅចាប់អារម្មណ៍ជាមួយនឹងក្រសួងកសិកម្មវិញម្ដងរបាយការណ៍ពីក្រសួងកសិកម្មបង្ហាញថាការនាំចេញផ្លែស្វាយស្រស់នៅទីផ្សារអន្តរជាតិរយៈពេល10ខែឆ្នាំ2021នេះសម្រាប់បានជាង200,000តោនកើនឡើងជាង157%បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2020ដោយនៅក្នុងនោះទីផ្សារវៀតណាមគ្របដណ្ដប់ស្ទើរតែទាំងស្រុង ឯកតាមតិនន័យពីក្រសួងកសិកម្មនៅក្នុងរយៈពេល10ខែឆ្នាំ2021កម្ពុជាបាននាំចេញផ្លែស្វាយស្រស់សរុបជាង200,000តោនកើនឡើងជាង157%ដោយនៅក្នុងនោះការនាំចេញទៅវៀតណាមមានចំនួនជាង170,000តោនថៃជាង20,000តោនប្រទេសចិនជាង200តោនកូរ៉េជាង100តោនទីក្រុងហុងកុងជាង50តោននិងសិង្ហបុរី16តោនឯកឧត្តមវេងសកលរដ្ឋមន្ត្រីក្រសួងកសិកម្មធ្លាប់បានបញ្ជាក់ក្តីសង្ឃឹមខ្ពស់ ចម្ពោះទីផ្សារចិនដូចដែលបានដឹងហើយថាការនាំចិនផ្លែស្វាយស្រស់កម្ពុជាបានចាប់ផ្ដើមនាំចិនទៅប្រទេសចិនដំបូងនៅអំឡុងខែឧសភាឆ្នាំ2021នេះទេហើយបរិមាណដែលនាំចិនបានជាង200តោនប៉ុណ្ណោះ គឺចំពេលចុងរដូវប្រមុសផលប៉ុន្តែយ៉ាងណាបន្តពីមានការសិក្សាជាមួយនឹងវិស័យឯកជនចិនរួចមកឃើញថាវិស័យឯកជនចិនបានសម្ដែងចំពោះកិច្ចសន្យាទទួលទិញស្វាយពីកម្ពុជាជាច្រើនពាន់តោនបន្ថែមទៀតដែលអាចនឹងដំណើរការនាំចិញ្ចពេញលេងនៅចុងឆ្នាំ2021នេះឯកឧត្តមរដ្ឋមន្ត្រីក៏បានសំណុំពរម្ដងហើយម្ដងទៀតទៅដល់វិនិយោគិនចិនដែលកន្លងមកមុនពេលដែរកម្ពុជាសម្ដែងការនាំចិញ្ចផ្លែស្វាយទៅទីផ្សារចិនគឺសង្កេតឃើញវិនិយោគិនចិននិងភ្នាក់ងារ ចិនចូលមកកម្ពុជាដើម្បីបញ្ជាទិញទាំងទាំងផ្លែចេកនិងផ្លែស្វាយយ៉ាងច្រើនសន្ធឹកសន្ធាប់ប៉ុន្តែផ្ទុយទៅវិញសម្រាប់ដំណាក់កាលទី3នៃផ្លែមានបៃលិនមិនទាន់មានពាណិជ្ជករចិនណាមួយបានតំណាក់តំណងមកនៅឡើយទេដូច្នេះសូមអំពីលវនីវឲ្យវិស័យអកិច្ចជនចិនបន្តបោះទុនវិនិយោគរួមទាំងនាំមកនៅបច្ចេកវិទ្យាថ្មីសម្រាប់បំរើដល់វិស័យកសិកម្មឲ្យសង្គមថានឹងមានការកើនឡើងវិនិយោគកិនចិនបន្ទាប់ពីការអំពីលវនីវនេះ